Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah ching tngai ni lan som banto ampi ka yok chet tuk dak robas nabi jeung Muhammadun sallallahu alaihi wasallam chompuh sahabat robas lok dal jeung ban tumlek khlie nau rup phiep muoy chumnuon dal nabi lok ban yok chet tuk dak bomphot chompuh awai dal kaet mien chompuh sahabat robas lok hai awai dal trong ban dal lok ban yok chet tuk dak bomphot noh keu chong ka pi umat robas lok man oy chuop nau bala ruy ko totuol tonakam pi Allah subhanahu taala te នៅ ក្នុង រូប ភាព មួយ ទៀត គឺ នប៊ី យើង មូហាម៉ាត់ សាឡាម លោក បាន យក ចិត្ត ទុក ដាក់ ក្នុង ការ ផ្ដល់ អំពើ ល្អ ឬ ក៏ បង្ហាញ ប្រាប់ អំពី អំពើ ល្អ សូម្បី តែ ក្មេង ក៏ នប៊ី យើង យក ចិត្ត ទុក ដាក់ ដែរ មាន ន័យ ថា សូម្បី តែ ក្មេង ក៏ នប៊ី បាន បង្ហាញ ថា ប្រការ ណា ដែល ល្អ ហើយ ក៏ បី យក ចិត្ត ទុក ដាក់ ហើយ ប្រការ ណា ដែល មិន ល្អ ក៏ បី ជៀស វាង យើង មើល នៅ ក្នុង ហាឌីស មួយ ដែល នាំ មក ដោយ អាប់ឌុលឡោះ អ៊ីប្នុ អាប់បាស រ៉ាឌីយ៉ាល់ឡោះ អាន់ហ៊ូម៉ា ជាង ហាឌីស នេះ គឺ អាប់ឌុលឡោះ ឥប្នុ អាប់បាស នេះ គឺ កាល គាត់ នៅ ក្មេង គាត់ នៅ តូច នៅ ឡើយ អត់ ទាន់ គ្រប់ អាយុ នោះ គាត់ នៅ ចង់ ចាំ ថា ពេល មួយ ពេល ដែល គាត់ ជិះ ខាង ជិះ អន្តើ ឬ ក៏ ជិះ ជំនីស នឹង ក្រោយ នប៊ី យើង មូហាម៉ាត់ សាឡាម ក្នុង ពេល ដែល គាត់ នៅ ក្មេង នៅ តូច នោះ គាត់ បាន និយាយ ថា ពេល នោះ នប៊ី បាន និយាយ មក កាន់ ខ្ញុំ ថា យ៉ា ហ៊ូឡាម អោ ក្មេង ឬ ក៏ ក្មេង ណា មាន ន័យ ថា ហ៊ូឡាម នេះ មកណា ក្មេង អោ ក្មេង inni u'allimuka kalimatin យើង ចង់ បង្រៀន ឯង នៅ ពាក្យ ពេចន៍ មួយ ចំនួន អញ្ចឹង នេះ គឺ ជា សម្ដី របស់ អាប់ឌុលឡោះ ឥប្នុ អាប់បាស កាល នៅ គាត់ នៅ ក្មេង អត់ ដល់ អាយុ អញ្ចឹង នប៊ី ថ្ងៃ មួយ បាន និយាយ ជាង មក កាន់ គាត់ ថា គាត់ នឹង បង្រៀន ក្មេង ឯង នៅ ពាក្យ ពេចន៍ មួយ ចំនួន ចឹង ពាក្យ ពាក្យ ពេចន៍ មួយ ចំនួន នេះ គឺ មាន ន័យ ថា ការ ងារ សំខាន់ ដែល នប៊ី ចង់ បង្រៀន ក្មេង អាប់បាស អាប់ឌុលឡោះ នេះ ចឹង គាត់ បាន ចាប់ ដើម បង្រៀន ថា ihfazillah មាន ន័យ ថា ចូល ឯង រក្សា ឬ ក៏ ចូល ឯង រក្សា អល់ឡោះ ម៉ាក់ណ ihfazillah ចូល ឯង ថែ រក្សា អល់ឡោះ នោះ មិន មែន មាន ន័យ ថា អល់ឡោះ ត្រូវ ការ មក ឃ្លុក ទៅ មូល ថែ រក្សា ត្រង់ ទេ គឺ នប៊ី ចង់ សម្ដៅ ថា ihfazillah មាន ន័យ ថា ចូល ឯង ថែ រក្សា ក្រិត ក្រម ច្បាប់ របស់ អល់ឡោះ ព្រំ ដែន ច្បាប់ របស់ អល់ឡោះ ជា ម្ចាស់ គុំ រំលង ឲ្យ សោះ អញ្ចឹង បើ សិន ជា ឯង ihfazillah បើ ឯង រក្សា ក្រិត ក្រម ច្បាប់ របស់ អល់ឡោះ មិន រំលង នឹង ច្បាប់ របស់ អល់ឡោះ ទេ នោះ yahfazka អល់ឡោះ នឹង ថែ រក្សា ណ ឯង ពាក្យ ថា អល់ឡោះ subhanahu taala ជា ម្ចាស់ ត្រង់ ថែ រក្សា គឺ មាន ន័យ ថា ត្រង់ គឺ ជា អ្នក ដែល ការ ពារ អ្នក មិន ឲ្យ ធ្លាក់ ទៅ លើ ផ្លូវ ខុស ទេ អញ្ចឹង នេះ គឺ ជា ពាក្យ ពេចន៍ ទី 1 ដែល នប៊ី យើង មូហាម៉ាត់ សាឡាម បាន បង្រៀន សូម្បី តែ ក្មេង ក៏ នប៊ី យក ចិត្ត ទុក ដាក់ ដែរ ដើម្បី កុំ ឲ្យ ក្មេង នេះ របោះ ចម្រៀន ទៅ លើ ផ្លូវ ខុស អញ្ចឹង នេះ គឺ ជា អ្វី ដែល នប៊ី បង្រៀន ដំបូង នេះ គឺ សំដៅ ទៅ លើ ថា ត្រូវ ទទួល ស្គាល់ អល់ឡោះ ជា ម្ចាស់ តែ មួយ ត្រូវ ទទួល ស្គាល់ ច្បាប់ របស់ អល់ឡោះ ជា ម្ចាស់ ត្រឹម កំណត់ ព្រំ ដែន ដែល ច្បាប់ បាន កំណត់ កុំ ឲ្យ លើស ឃើញ ទេ កាលណា អ្នក ធ្វើ បាន ត្រឹម ត្រូវ កម្រិត នឹង យ៉ះ ពុក អល់ឡោះ ថែ រក្សា ណ ឯង មាន ន័យ ថា អល់ឡោះ មិន ឲ្យ ណ ឯង ធ្លាក់ លើ ផ្លូវ ខុស ទេ អញ្ចឹង សូម្បី តែ ពាក្យ ពេចន៍ ដំបូង របស់ នប៊ី ក៏ នប៊ី មិន ឲ្យ មនុស្ស ធ្វើ រំលង ច្បាប់ របស់ អល់ឡោះ ដែរ មិន អាច រំលង អល់ឡោះ ជា ម្ចាស់ បាន ទេ លោក បាន បន្ត ទៀត ថា ihfazillah ចូល អ្នក ថែ រក្សា អល់ឡោះ ដូច និយាយ មិន មិញ នៃ របស់ វា គឺ ថែ រក្សា ក្រិត ក្រម ច្បាប់ របស់ អល់ឡោះ កុំ រំលង តយិតហ៊ូ ទុយាហាកា អ្នក នឹង បាន មាន អ្នក នឹង បាន ទទួល ពី អល់ឡោះ មក វិញ នៅ អ្វី ដែល អ្នក ជួប ប្រទះ ចង់ និយាយ បើ សិន ជា អ្នក ជួប ប្រទះ ប្រការ អ្វី មួយ គឺ អល់ឡោះ ជា ម្ចាស់ ទ្រង់ ជា អ្នក ថែ រក្សា ទ្រង់ ជា អ្នក ការពារ ឲ្យ តែ អ្នក ថែ រក្សា អល់ឡោះ ច្បាប់ អល់ឡោះ ស្វាន់ ជា ម្ចាស់ នេះ ជា សម្ដី ទី 2 របស់ នប៊ី យើង មូហាម៉ាត់ សាឡាម លោក បាន បន្ត ទៀត ថា វ៉ៃザ សាអលតะ ហ្វាសអាលិលឡាហ បើ សិន ជា អ្នក ឯង សុំ អី ក៏ ដោយ face alillah គឺ សុំ ពី Allah ឃើញ ទេ ក៏ ជា ពាក្យ ពេចន៍ មួយ បង្ហាញ ប្រាប់ ថា Allah តែ មួយ គត់ ដែល ជា អ្នក សម្រេច អ្វីៗ ទាំង អស់ គឺ ចូល លើ ក្នុង tauhid rububiyyah ដែល ត្រូវ ទទួល ស្គាល់ Allah ជា ម្ចាស់ តែ មួយ ហើយ ផ្ដើម ចេញ ពី ibadat ដែល ធ្វើ ពី យើង ទៅ គឺ
tauhid uluhiyah ni ai ceng mien ni tha bakop na atanei ning srap som ai ke som allah ne som ai ke doy som som rezeki som oi ruoy bibala som ai ke som allah subhanahu taala at som na phsing te wa iza sta'anta fasta'in billah hai ba na ai chang som chuay som pi allah oi phdal chumnuay som pi allah oi ban rezeki som ai fasalillah fasta'in billah ke som pi allah che mecha oi chuay ceng at krob rup phiep tang oh nabi ban nae nam abdullah ibn abbas ni ke mon oi cheng phot pi mecha tae muoy kot ke allah subhanahu taala bontop pi nabi ban rai rap doch ne hai lok ko ban bencheak prab ampi sthanapheap ro mok khlop mon aich thveu avai muoy ban lok tra tae allah kamnat mok neu knong prasas robos nabi bonto tha wa alam cho aing chriep choh ao khmeing anal ummata law ijtama'u 'ala ayyan fa'uka lam yanfa'uka illa bi shay'in qad katabahu Allahu laka kot ba mento tha pet prakot nah manuh lok tang oh umat robos Muhammad tang oh prosan ba ke aik kapheap khnie promol khnie tang oh chang phdal prayaoj avai muoy dol aing na ao ao khmeing nda ta leuk ndal Abdullah na lam yanfa'uka bi shay'in ke man aich thveu avai muoy phdal prayaoj avai muoy dol aing che daich khat manuh ma dunya tang oh illa bi shay'in qad katabahu Allahu laka leuk leng tae avai muoy da Allah ban kamnot tha aoy aing hai a nung ban manuh aich che ba thay nhe ceng mien nei tha tu bay ma dunya ni manuh chang thveu bap na chang phdal prayaoj dol na na muoy ka doy som bay ta rezeki teik tuoy ka doy chang phdal aoy bokol ko vi mon men phdam cheng pi jeung te avai da nabi ba bencheak pra Abdullah kala ni trou yol aoy chbas ceng neak mon ban rezeki pi makhluk te ban rezeki pi Allah neak mon ban sakrai sok pi makhluk te neak ban sakrai sok pi Allah che mechah ceng tu bay manuh teung ah ma dunya nabi tha ummat teung ah promol khne teung ah ko mon aich phdal aoy aing ban dae leuk leng ta avai da Allah ban kamnat aoy hai lo ba mato ti ta wala wistama'u ala ayadurruka lam yadurruka illa bi shay'in qad katabahu Allahu 'alayka toy to weng ba manuh teung ah promol khne som kalom khne aich kapheap khne chang thveu bap aing nei chomnoch na muoy na ko at ban dae ko mon aich ka laeng ban dae leuk leng ta avai da Allah ban kamnat aoy leuk aich hai chomnoch ni bởi sân thì dương xoay dương là bàn chú ba dương sâu khlai mà nuốt vị thế mình sâu khlai bon sạ mà nuốt thế phu mình ai thứ ấy bán đấy mà lơ lên tao Allah đi đòi thế nhé à phải đó là phải giáo còn mình nuốt mình ai phải đó là bán toàn tao Allah đi đòi hay à phơ ba đã đợt tây còn mình ai cả đây luôn tao Allah đi đòi khi ní chưa rồi nèng ấy bởi sân thì dương đã hết đi à từ đây nó bảo là bây giờ sau salam bàn mình chạy phạm đi nó không luôn nó bảo dương dương phải quạt chi nâng vừa sâu phê ông mà đang khơi nhà kia về thôn đâu nhựa đai nhựa chưng ọt tê ọt tê mà đục ọt mà đôi khi này chúng tôi mong Allah chỉ mình trả đôi khi này bắn cái này nè bắn cái này bắn nó cấm tôi thua ai khó tôi thua ai khó Allah mình chui tê cấm thua ai khó chú bác chú bác đôn gia cái đây chú bác akhirat cái đây anh em Allah chui tê chú bác bật tê cái đây trời tay đại sản bấm chân cứ bị chôm nè chân đại sản chân Allah ban mình to thì tham ấy ơ Nabi ban mình to thì tha rufi'at al-aqlam wa jaffat as-suhuf mean nei tha sla paka da Allah ឲ្យ kot tra ma ko tiet ko do ko da របស់មនុស្សម្នាក់នេះណា Allah tha ke leuk ve laeng hai mean nei tha ke kot tra អស់ hai ko do wa jaffat as-suhuf hai akadah aikasa da kot tra នេះ ko ve skuot dae mean nei tha kmien ana muoy do ko do របស់ Allah che mechah ban te chẳng lần có đăng luôn lần chẳng mấy đây tàu vạ bom ôn đó có đăng luôn chẳng mấy đây tàu Allah cầm nót ở dương rồi hai mình ai đàn nam mui thứ ấy mui dương man cầu bị Allah rì đó ơi tam có đó có đó bảo Allah hai có khi đàn nam mui phải đó là vậy mới cầu bị Allah có đó có đó ai đây chương chấm nói đi mà sân chỉ chỉ đại rosi tàu miên aram tại bờ rizki đó bao dương cung tại đường bàn mạch tàu đùng luôn sụp bay giang thì mình mạch bom bom ibadat Allah thì cung tại đường bàn ព្រោះមានហេតុខ្លះទៀតបង្ហាញប្រាប់ថាមនុស្សដែលក៏ដល់អល់ឡោះឲ្យរិស្គីគាត់ហើយគាត់នឹងមិនអាចដល់អាយលទេលុះត្រាតែរិស្គីរបស់គាត់មកដល់សិនអញ្ចឹងត្រូវច្បាស់កន្លែងនេះអានឹងអត់សូវអីទេប៉ុនមនុស្សច្រើនអត់អញ្ចឹងណាជួនកាលឲ្យសាឡាមហើយមិនហ៊ានសម្រាប់យ៉ាងសុណាត់ទេឬក៏មិនហ៊ានសិគីទេក្រែងលុបបាត់រិស្គី
ក៏វាមានដល់អញ្ចឹងទៅចេះតែរំលងច្បាប់តែអ្វីដែលនបីបានបញ្ជាក់ប្រាប់អ្វីដែលជារបស់យើងគង់តែនឹងបានហើយបើមិនមែនជារបស់យើងនឹងមិនបានទេទោះបីខំយ៉ាងណាក៏ដោយក៏បានអញ្ចឹងបាទយើងឃើញថាការរកស៊ីអ្នកខ្លះនៅគៀកគ្នាអ្នកខ្លះនៅឃ្លាតគ្នាអ្នកខ្លះនៅគៀករកស៊ីដូចគ្នាប៉ុន្តែមួយបានមួយមិនបានមូលហេតុអីព្រោះអានឹងក៏ក៏ដល់ក៏ដល់អត់ឲ្យយើងហើយតែត្រង់ចំណុចនេះមិនមែនមានន័យថាអញ្ចឹងបាយរក
thấy nhé còn lên thắng trắng trăm nó xiêm mà cả lái nhá ở miền liền lẹ màu miền màu lôi mà cả thế ở lâu thì họ đã tạo bạn mình bảy đô xí đi mà đó cái đặc biệt quý số vài giang gì kia đâu mới xin là hốt bán đâu mới xin được ngay miền bắc thì gì bị làm à trắng y bật đắt đi bật to là giang prang phong à bị bật đắt Allah cầm nát bao nữa nè Allah tục về lấy giang đô xí tao prang đô xí sẽ tất cả chỉ ca trăm bảy đam mê luôn đâu lừa tôn giá đi bật to y bật đắt bàn chứ bây giờ ở miền sẽ tất cả gì dương man ai hộp hay dương man phi là thứ ibadat chân cùng cái hai đặc cùng chư đô lý dùng chư đô rô rương thứ ibadat sát ở đá rô đề sư kì ở miền nào ở đây hay cùng dừng khâm nắng lãnh tấu lãnh ba đề sư kì nó ăn cái áo chứ bà kia mình ảo ba đây nè hay mà chỉ vất dương đồ rô hạ kì hôi mà chan nâng ấy hả thế chứ bà sân thì dương ở thứ ibadat sát dương đăng đồ rô đề sư kì ngày cao dương man ấy chân tự thân thay ở chú ba của mùi islam thân thay ở chú ba cả lại đi Pebelia cứ Rosie Allah atuk Pebelia Rosie. Hai Pebelia tu ibadat cứ trâu đẹp phơi. Mình ai cũng rung lòng bạn thì. Từ đầu rồi bao nhiêu, sản phẩm ngày cao ngày kinh giảm mạnh. Đại Pebelia đại sủng khan bẩm phật bao nhiêu là amata. Còn tại bờ sân chỉ có việc khem miên mu là hai đầm bay như bờ to chỉ bờ rùa. Miên đây là miên ai hôm scom scan qua vitamin. Thôi ibadat có ăn cá đấy. À sủng bay giang chúa có chúa cá đấy. Thấy nhé. Chẳng cả lại ní dương trâu mưa chúa ba chụp buồn một chúa ba. À vậy đây là bí ban bờ riên Abdullah ní cứ chúa ba. Chúng một chút bạc, cứ chút bạc mẹ tên. Chẳng miền đây tha, bơm mà vinh hạt tệ tố nâng, hạt tế này cứ dừng, lần chọn lượng dụng này cứ mấy xả lạc trọng tha. Nà bí dục chết tục đã xong bây, thật không mấy cơ nà bí bằng riêng đồng bí hô công. Dục chết tục đã đọc bằng năng, bố khai như đâu về khó nè. Và đây nó không ai thật đây ní về bọc cọp nâng rương chá ơn. Đại sắc ta chỉ rương chỉ vứt ở bọn mà nút, đại mà nút trong miền ca sẵn ngọp ở rộng. Sẵn ngọp ở rộng. Chẳng cả lại ní, bà sân chỉ mà nút tự ngó chọn thử ba bọc cô nà mẹ mình ai tự rủi thế bà sân cho Allah ở rì đòi gót hai bà chồng phát đoàn phát lại gót dòng mấy cái đó mà nút tức ớt có mà ai ai bàn đài lưu trả tự Allah chứ mình chả công nọt rừng mà hời nó khốn nông đồng nào xảy rừng đi dương khương thà à quay đàn đàbì dương Muhammadun sallallahu alaihi wasallam lúc bàn bình chạy được chứ nế dương mơ miên rừng mùi đài đàbì dương bàn cái hà bà vọt rừng rồi bà đàbì dương tại mặt đón đà lên xông rùm lực dốc thà sai đường đi cứ trăng thà, menu mình ai thứ ai bán bà sân cho Allah đó nè, cứ nấu pe muối đôi chỉ hạt thế đàn nom mới đôi giờ biết rồi thì Allah hoàn hữu quát ban thì vậy thà, cún nam anh là bị gì sau này salam bị ra tiền rồi có thà, bùa dướng sao vẫn mới chấm đuối nó có ban rum đầm na chấm muối là bị dướng nó đo đầm bòn muối chấm muối thà ari có, pe nó cứ xây ra tây na Allah ala sajaratin dhalilah taraknaha lin nabiy sallallahu alaihi wasallam chẳng miền này tha đà đà cái lại nưng có miền đàm chơ miền này tha miền đàm chơ một vì miền mà lụp đà mà lụp nưng chưa biết có tha puo jeung có tục ới rasul là lục samra nưng hàng trong đàm chơ nưng tới hay đàu របស់ lục cứ bựu nưng mệch chơ nưng hay lục có samra bị trong nưng tới fa ja arajulun min al musyrikin cái hào thần nẻ đai tam phía bát nabi na bỏ ra mùi sư kinh mà nè có lộp lộp máu dước đau nà bí sơ sơ lắm đây là phải vua chú mùi nâng đàm chư nâng phật ta rất hù cất chọ vô phìm bỏ ra nâng hay nà bí lúc nó đấy kì á đăng khuôn phật có là bê là đăng chá hói có là bê chọ bàn đau hói như dê xùm lên khăn khăn ta ta khó phụ ní bí đăng khuôn mắt ta lúc ai khai khí nhầm ọt có là nà bí thật ọt á khai chá قال فما يمنعك مني هاي براه នឹងក៏សួរទៀតសួរនប៊ីក្នុងពេលដែលដាវបកដល់ណៃណាសួរថាតើមានអ្នកណាមកហាមយើងពីការសម្លាប់ឯងមូហាម៉ាត់ قال الرسول صلى الله عليه وسلم គឺមានតែអល់ឡោះទេនប៊ីថាយ៉ាងមានតែអល់ឡោះទេហើយដាវនៅខ្ជុំជាប់អានេះរីវយ៉ាត់មួយរីវយ៉ាត់មួយទៀតអំពីសាបាត់ដែលលើកឡើងផងដែរថាសាច់រឿងដដែលថាដាវនឹងគឺនៅនឹងខាងក្បាលនប៊ីហើយអ្នកដែលមកកាន់ចាប់ដាវនឹងក៏សួរថាតើអ្នកឯង
អ្នកណាមកហាមខ្ញុំពីការសម្លាប់ឯងពេលហ្នឹងអល់ឡោះជាម្ចាស់នប៊ីបាននិយាយថាអល់ឡោះកូរ៉ានថាអល់ឡោះដាវនោះធ្លាក់ពីដៃបរោះហ្នឹងដល់ធ្លាក់ពីដៃបរោះហ្នឹងនប៊ីយើងមកមសឡាមចាប់ដាវនឹងជាប់នប៊ីសួរថាតើពេលនេះអ្នកណាហាមយើងពីការសម្លាប់ឯងបរោះនឹងឆ្លើយថាម៉េចគុណខៃរ៉ាន់អាខីរុនថាសូមធ្វើអំពើល្អចាស់ចង់និយាយថាសំបរនៅពីយើងមហាមសសឡាមសូមយោគយល់ផងដល់ដំណាក់កាលហ្នឹងណាកាលាតាឈាដូអ ллаه អ៊ីឡាហ៍អ៊ីឡោះវ៉ានីរ៉ាស៊ូលឡោះអញ្ចឹងឯងសុកចិត្តថាអាឈាដូអ ллаه អ៊ីឡាហ៍អ៊ីឡោះវ៉ានីរ៉ាស៊ូលឡោះឯងធ្វើសាក់សៃតែគ្មានទេម្ចាស់ផ្សេងដែលត្រូវគោរពពិតត្រូវគោរពអល់ឡោះជាម្ចាស់គោរពពិតប្រកបក្រៅពីអល់ឡោះហើយឯងហ៊ានធ្វើសាក់សៃតែខ្ញុំជារ៉ាស៊ូលរបស់អល់ឡោះទេកាលាឡាវាក៏ឆ្លើយថាអត់អត់ទទួលwalakinni a'ahiduka ala alla tuqatiluka តែខ្ញុំសុំសន្យាជាមួយលោកថាធ្វើកិច្ចសន្យាថាខ្ញុំនឹងមិនតាមព្យាបាទសម្រាប់លោកទៀតទេឃើញទេ wala akunu ma'a qaumin yuqatilunaka ហើយខ្ញុំនឹងមិនចូលរួមជាមួយក្រុមណាហើយដែលសម្រាប់លោកតទៅទៀតទេដាច់ខាតខ្ញុំមិនចូលរួមបានសន្យាប៉ុណ្ណឹងអញ្ចឹងនប៊ីក៏លែងគាត់ចោលក៏លែងគាត់តែដល់ទៅពេលគាត់ទៅជួបក្រុមរបស់គាត់បរោះហ្នឹងណាគាត់ថាយីតូគុំមានអិនឌីខៃរីណាសខ្ញុំទឹមពីមកជួបអ្នកឯងនេះគឺទឹមមកពីជួបមនុស្សដែលល្អបំផុតនៅលើលោកគឺនប៊ីមូហាម៉ាត់សាសឡាឃើញទេសូម្បីតែជាមួយសត្រូវនៅពេលដែលនេះក៏នប៊ីលោកអត់ធ្វើបាបដែរវាគួរណាស់តែនប៊ីចាប់បានដាវវាសមណាស់ដែលនប៊ីត្រូវតែធ្វើបាបប៉ុន្តែដោយសារនប៊ីមានរ៉ាហ្មាត់ពីអល់ឡោះជាម្ចាស់ដែលអល់ឡោះថាលោកជាក្តីមេត្តារបស់ពិភពលោកទាំងមូលគឺលោកប្រឡែងទៅវិញហើយសូម្បីតែនឹងអត់ទាន់ទទួលស្គាល់អល់ឡោះជាម្ចាស់ទទួលស្គាល់រូបគាត់ជារ៉ាសូលក៏នប៊ីអត់ទាន់យកទៅដែរតែនឹងបានសារភាពសុំកិច្ចសន្យាជាមួយនប៊ីថានឹងមិនតាមព្យាបាទហើយក៏មិនចូលរួមក្នុងការព្យាបាទនប៊ីដែរសឡាមវិញនេះគឺជាអ្វីដែលបង្ហាញប្រាប់ថាបើមនុស្សទាំងអស់ចង់ធ្វើបាបដល់ណាមួយឬក៏ណាចង់លបធ្វើបាបដល់ណាមួយនឹងមិនកើតទេលុះត្រាតែអល់ឡោះជាម្ចាស់រីដោះឲ្យបើមិនអញ្ចឹងទេគឺអត់បានទេដាច់ខាតគឺអត់បានទេនៅក្នុងរូបភាពមួយទៀតដែលនប៊ីយើងមូហាម៉ាត់សាសឡាមដែលលោកបង្ហាញពីការស្រឡាញ់របស់លោកចំពោះប្រជាពលរដ្ឋរបស់លោកគឺលោកតែងតែដើរអំពាវនាវមនុស្សដែលមិនទាន់មានជំនឿសូម្បីតែក្រៅពីពួកមូស្រីគីនអារ៉ាប់ពួកគូរ៉ៃស៍ក៏ដោយក៏នប៊ីនៅតែព្យាយាមដើម្បីអីគឺដើម្បីដាក់វ៉ាមនុស្សកុំឲ្យចូលទៅលើផ្លូវខុសកុំឲ្យពាក់ព័ន្ធទៅលើផ្លូវខុសពីព្រោះវានាំឲ្យទទួលនៅបាបកម្មធ្វើនរការបស់អល់ឡោះស៊ុបហានតាឡាយើងមើលនៅក្នុងរីវ៉ាយ៉ាត់មួយដែលនាំមកដោយសាហាបនប៊ីយើងមូហាម៉ាត់សុលសាឡាមហើយដំណើររឿងរបស់នប៊ីដាក់វ៉ាអ្នកផ្សេងក្រៅពីពពួកគូរ៉ាស់នេះគឺមានច្រើនណាស់គ្រប់កន្លែងទាំងអស់ចឹងនៅក្នុងដំណើររឿងនេះគឺនប៊ីយើងបានដាក់វ៉ាស់មនុស្សនៅទីផ្សារមានន័យថានប៊ីថ្ងៃមួយក៏លោកបានចូលទៅផ្សារម៉ាយើសហើយគាត់បាននិយាយទៅកាន់អ្នកលក់ដូរនៅទីនោះថាយ៉ាអៃយូហានណាសគូលូឡាអ៊ីឡាហ៍អ៊ីឡឡោះទុហ្វលីហ៊ូមានន័យថាអោមនុស្សលោកទាំងឡាយចូលអ្នកពោលពាក្យឡាអ៊ីឡាហ៍អ៊ីឡឡោះអ្នកនឹងបានជោគជ័យពាក្យថាឡាអ៊ីឡាហ៍អ៊ីឡឡោះយើងដឹងហើយថាគ្មានទេម្ចាស់ផ្សេងដែលត្រូវគឺគោរពដល់ពិតប្រាកដគឺមានតែអល់ឡោះស៊ុបហានវ៉តអាឡាពេលដែលគាត់ចូលគឺគាត់រំលឹកដូចនេះរហូតអត់ឈប់ទេនៅតែថាហើយរំលឹកហើយរំលឹកទៀតឲ្យមនុស្សនឹងគឺនាំកាលីម៉ាស់ដើម្បីចូលសាសនាអ៊ីស្លាមនៅទីផ្សារនប៊ីធ្វើដូចនេះឯងប៉ុន្តែខាងក្រោយនប៊ីយើងមូហាម៉ាត់សុលសាឡាមសាឡាមគឺមានបរិសម្នាក់ទឹកមុខរបស់គាត់ភ្លឺថ្លាមានមនុស្សមានចងល់ថាបរិសនោះជាអ្នកណាដែលដើរពីខាងក្រោយនប៊ីអត់និយាយសោះពេលដែលនប៊ីថាអត់និយាយទេប៉ុន្តែពេលដែលនប៊ីនិយាយចប់បរិសនោះបាននិយាយថាវានេះគឺជាសប៊ីអ៊ុនកាឌីប៊ុនមានន័យថាអាក្មេងទូចនេះណាគឺជាអ្នកបោះបង់សាសនារបស់វាចោលហើយជាអ្នកភូតកុហកទេកុំជឿវាឲ្យសោះពេលនប៊ីឲ្យមនុស្សនាំកាលីម៉ាស់ចូលអ៊ីស្លាមមានអ្នកបរិសម្នាក់នេះថាអញ្ចឹងវាខាងក្រោយខ្នងដល់គេសួរទៅថាតើបរិសនោះជាអ្នកណាគេបានប្រាប់ថាបរិសនោះគឺជាអាប៊ូលាហាប់ជាមីរបស់គាត់ឃើញទេតាមព្យាបាទនប៊ីយើងមូហាម៉ាត់សាសឡាមដែលជាក្មួយរបស់គាត់ក្នុងពេលដែលលោកដាក់វ៉ាស់មនុស្សឲ្យរកផ្លូវត្រូវនេះណាគឺដល់កម្រិតហ្នឹង
นบีดาข้างมกต่อจู่ต่อกลายเป็นซาอัลกินอมกลับมาจากอิสลามบางฮันเบียไว้ในอิสลามบางฮันเบียเปิลอ้ออย่างไม่จะเธออย่างไม่บอกบ้องไว้เจ้าคลาแต่ประตอบบอกคาจอบอบูละครับคือทาตามกล่าวกบเชื่อวีทำไมเจ้มวยเจ้มือก็หอนบ้ากบรัดนะเมนทอมบดาบ้ากบรัดปัตตาสุธานบีโลกชมได้อาเต้นอมีนดำนาเรื่องมวยเตี้ยคือนบียังมหามัสสลามเนมีนาดำบอลมีนาได้ไม่ต่อบองโอนยังแต่เธอหายจีนี่ยังเคยเนี่ยดำบอลมีนาเปิดได้หายสมัยหายจีมาดอนหรือก็เราเดาหายจีมาดอนคือนบียังตายแต่ดาวติดชูปปุ่หายจีหายนบียังมานอัมพิวนิวปุ่เกธาเนปิปิทายะไอยูฮันนัสเอามนุษย์โลกทั้งหลายอินนัลลอฮะอัลซาวะยัลยะมุรุกุมอันตะบูดูฮุวะลาตุสริกูบิฮิชัยอะอัลลอฮ์จะมาจับบานปราบปูเนี่ยเอากรุบอัลลอฮ์แต่มวยเพื่อการกรุบสักลาจุบอัลลอฮ์แต่มวยหายปูเนี่ยมันเตยเสด็จนอัลลอฮ์เนอไปมวยไหลเปดลูกทาจอบคือบรอห์มเนี่ยกัดบานบรรโตลางทาฮาดายะมุรุกุมอันตะดะอูดีนอาบะอิกุมอาคมเองมาแล้วนี่เว็บปลาปูนไอ้ไอ้บอบบองศาสนาปกมาได้ดอกบัวไอ้เจ้าเนี่ยเป็นนุ่มมนุ่มน้อมคณีสุธาตาบ่อเราได้ชลายข้างเราในจีนน่ะเกณฑ์น้อมคณีปราบฐานดูฮาวคือจีอาบูละครับอะไรอย่างตามพิบัตินบียิ่งมหามาสสลามดอลกุมรัตน์นั่งไอ้เมียนรูปเพียบชันนะเมียนรูปเพียบชันเหมือนแต่จุ่มเป็นปัญหาดิจังยังเคยค่ะการดันนบีสุสลามโลกเกตุดักยกเกตุดักจะพวกกาพดอลนึกจำแนกดังปัดหรือก็เพียบปัดในการกรุบสักระจุบอัลลอฮ์ไปตัวจีเนี่ยได้เที่ยวเนี่ยประชังมันโอเตียนมันดูกลมอ้อยตามนั่นคืออับปุกทมระบกกอดตั้งแต่มาดออับปุกทมระบกกอดแต่มาดอเนี่ยจากนี้คือจีรูปเพียบมวยทาบังฮันท่านอับดุลเยงสุสลามโลกบานยกเจตุกนั่นนะอัดกิดปีการเลยฮัตเต้โซมใบแต่รถเดือดเธอหายจีแต่ดาตามกรมกรมแต่เธอหายจีแต่ตามเตี้ยก็โลกเท่าใดแต่สารที่หายคือเกี่ยวไว้ได้โลกจังเอาไอ้สหบัติบอลโลกคือมันเติร์จูบหนึ่งอาเริบในทางไกลไกลทางไงมวยนเปนเดอร์สักได้มาดีนะรีการ์ดอานาสิบินูอานาสิบินูมาเล็กกอดบ้านในเยธาเมียนเปลมวยเดอร์สักได้มาดีนะนี่นบียิ่งมหามาสสลามตรมีนตรบานเกลุ่มเล็กธาบาสันจีรอโซลต่อจูบอับดุลลอฮ์อิบนุอุบัยอัลอุมัยยะอิบนุอุมัยอุมัยยะนี่คือจีเนะประชังจมูกนบีได้จังกิมเมียงกิสมนมพวกท่าบาสันจีโลกต่อจูบอับดุลลอฮ์อิบนุอุบัยประสาดำไปเดาวาฮีอัลโจอิสลามจังก็นะจังนบีก็เตยนบีก็เตยกันแต่ตอนเปลี่ยนอับดุลลอฮ์อิบนุอุบัยก็ทำไหมก็ท่าอิเลกะอันนี่ทอยเจงบิคยมอย่างเงี้ยอาตัวตัวแล้วนะวัลลอฮิละกอดอาซานีนัสนุฮิมาริกะยมสมสบัดนั่งอัลลอฮ์เจ้าท่าคลันอนตาคลันสัตฮิมาสัตลีรบอนไอเนวิกิฮะครับมาเลือกยมนะแม่งี้นบีดับปนังเห็นไหมเป็นนบีตะจูบตอนบานใหญ่พ้องไปปราบไปสานได้จริงหายไปพักไปทักคลันอาสัตลีได้นบีจีมาเนี่ยไปเพย์อัครับมาเลือกดูขยมครั้งนะฟะกอลารอยูลุนมินัลอันซอร์มินฮุมน้องจำนาวนั่งเป็นนั่งไงพระผู้อันซอร์บานในยี่ตะการเนี่ยได้ปราบพิษานี่คืออับดุลลอฮ์อิบนุอุบัยนี่มากันนบีท่าวัลลอฮิละฮิมารุรอซูลิลลาฮิสัสลามอัตยาอัตยาบุรีฮันมิงกะเมียนในแต่คลันสัตฮิมารสัตลีระบบนบีนี่นะเบกกะโอปยังคลันระบบบดานไอพ่องไอก็แม่งยนบีสัสลามอัสซะไปเนี่ยจึงจำนวนนี้บางฮันท่ารู้จีดได้นบียิ่งมุฮัมมัดสัสลามตัวรู้จีดขนมเปี๊ยะแต่โลกคลายคลื่นจิรโซนี่คือหลุมบาคลังนะระยะเปลี่ยนมาภายในชนะดำใบน้อมศาสนาอิสลามมวยดาวอัลลอฮ์รีดอัยนี่คือหลุมบานะมันเมียนการงี้สุดเลยมันเมียนการงี้สุดเลยจังเรื่องไอ้ดาวอุมัดมุฮัมมัดเต้าบอมบองหลุมน้อมได้นบีน้อมมอกวิอัดกับใบเต้วิ่งมันเต้าเต้พูดหลุมบานะตมรอมบานศาสนาอิสลามโชว์เลือกการเปิดมวยได้เมียนพอกตางแบบเจ๊จังกบีอัลกุรอานหนึ่งหะดีษรบอนบียิงมุฮัมมัดุลศ็อลลัลลอฮุอะลัยฮิวะซัลลัมนักนงดำเนินเรื่องมวยเตี้ยส้มใบแต่มนุษย์ได้เจ็ดดอลเสกได้สลับให้มันตอนเมียนจุ่มเนื้อหนึ่งรอโซลมุฮัมมัดสัสลัมก็รอโซลบานแต่จูบให้รุมลึกดำใบเอาชีวิตจงคอยรบอนปุกีนี้คลายแต่จีเนตได้เมียนจุ่มเนื้อให้แต่ตัวบาน
ៅសួគ៌របស់អល់ឡោះជាម្ចាស់យើងមើលដំណើររឿងរីកាដល់អានេសអ៊ីប៊នូម៉ាលិកគាត់បាននិយាយថាកាណាហ្គូឡាមុនហ្គូឡាមូយ៉ាយ៉ាយ៉ាហ៊ូឌីយ៉ខឌីមុននប៊ីសសឡាមហ្វាម៉ារដាហ្វាតាហ៊ុននប៊ីសលឡោះអាឡៃវ៉ាសឡាមយ៉ាអ៊ូឌូហូចឹងអានេសគាត់បាននិយាយថាមានក្មេងប្រុសយ៉ាហ៊ូឌីម្នាក់បានមកជួយការងារនប៊ីយើងមូហាំម៉ាឌុនសសឡាមគាត់សុកចិត្តមកជួយការងារនប៊ីដោយសារគាត់ស្រឡាញ់នប៊ីសូម្បីតែគាត់ជាយុវជនជាក្មេងពពួកយ៉ាហូឌីក៏ដោយដល់ពេលមួយគាត់ក៏ធ្លាក់ខ្លួនឈឺក្មេងនេះក៏ឈឺដល់នប៊ីឮដំណឹងថាគាត់ឈឺនប៊ីលោកក៏ទៅហ្សេរ៉ាស់នៅឈឺព្រោះការទៅហ្សេរ៉ាស់នៅឈឺនេះជាសុនណាររបស់នប៊ីយើងមូហាំម៉ាឌុនសសឡាមហ្វាកូអ៊ីដាអ៊ីនដារ៉ាស៊ីហ៊ីនប៊ីសសឡាមក៏ទៅអង្គុយផ្នែកខាងក្បាលរបស់ក្មេងម្នាក់នេះហ្វាកាលឡាហ្វាកាលអញ្ចឹងលោកក៏បានចាប់ប្រើនិយាយទៅកាន់ក្មេងដែលកំពុងតែឈឺនេះថាអស្លីមចូលអ៊ីស្លាមទៅហើយចូលអ៊ីស្លាមទៅដំណាក់កាលចុងក្រោយនេះណាហ្វាណាហ្សរ៉ាអ៊ីឡាអប៊ីហ៊ីអញ្ចឹងយុគក្មេងនេះក៏សម្លឹងមុខងាកទៅក៏មើលទៅមុខឪពុករបស់គាត់ពួកនប៊ីនៅមកជ្រុងឪពុកគាត់នៅមកជ្រុងក្មេងហ្នឹងណាដល់ងាកទៅលើមុខឪពុករបស់គាត់ពេលនោះឪពុករបស់គាត់នៅជាមួយហ្វាកាលឡាហូពេលនោះឪពុករបស់ក្មេងនេះបាននិយាយថាអតិអបលកាសមសលឡាហ៍អាឡៃវ៉ាសឡាំហ្វាអស្លាមអញ្ចឹងឪពុកប្រាប់នៅកូនហើយកូនមានបំណងប៉ុន្តែខ្លាចឪពុកថាតាមអប៊ូកាសមមានន័យថានប៊ីងាររបស់នប៊ីយើងគឺអប៊ូកាសមឪពុករបស់កាសមអញ្ចឹងណាចឹងងាររបស់នប៊ីអញ្ចឹងគាត់ថាតាមនប៊ីមូហាំម៉ាត់សសឡាំទៅកុំបារម្ភនឹងគាត់កុំភ័យកុំអីណាចឹងហ្វាអស្លាមចឹងក្មេងនេះក៏ចូលកាន់សសឡាំស្លាមទៅហ្វាខារជានប៊ីយូសលឡាហ៍សឡាមវ៉ាហ៊ូវយ៉ាកូលអัลฮัมดุลิลลาฮิលឡាซีអង្កូសហ៊ូមីនណាររនប៊ីក៏អរពេកលោកដើរចេញពីក្មេងនឹងមកខាងក្រៅហើយលោកបានប្រើបានពោលពាក្យថាអัลฮัมดุลิลลาការសរសើរទាំងឡាយគឺសម្រាប់អល់ឡោះជាម្ចាស់អัลឡាซีអង្កូសហ៊ូមីនណាររដែលទ្រង់បានឲ្យក្មេងនេះរួចពីនរកាឃើញទេចឹងមានកាលីម៉ាស់ពេលដែលគាត់ថាចូលកាន់ស្លាមគឺគាត់នាំកាលីម៉ាស់ចូលកាន់សាសនាតែម្ដងចឹងអល់ឡោះនប៊ីថាបាទអัลฮัมดุลิลลาฮ์ហើយដែលអល់ឡោះបានឲ្យក្មេងនេះដំណាក់កាលចុងក្រោយនេះគឺចូលសាសនាឥស្លាមហើយគាត់បានចូលសុរកររបស់ឡរួចពីនរកាក្មេងនេះក៏ស្លាប់ទៅចឹងសូមបីតែដំណាក់កាលចុងក្រោយក៏នប៊ីយើងមូហាំម៉ាឌុនសុលឡាហ៍សឡាមក៏លោកព្យាយាមការពារអូម៉ាត់របស់លោកមិនចង់ឲ្យធ្លាក់ខ្លួនលើផ្លូវខុសទេពីព្រោះប្រសិនបើបុគ្គលណាហើយគ្មានកាលីម៉ាស់នៅក្នុងខ្លួនមិនមានជំនឿនឹងនប៊ីយើងនឹងអល់ឡោះជាម្ចាស់នឹងរ៉ាសូលរបស់ឡោះទេច្បាស់ជាការស្លាប់របស់គាត់មិនថិតនៅលើមេឃីរបស់នប៊ីយើងគឺប្រកាសជាប្រឈមហើយប្រឈមនឹងការទទួលនៅទនកម្មពីអល់ឡោះជាម្ចាស់នៅថ្ងៃក្រោយដូច្នេះយើងសរុបសេចក្តីមកវិញឃើញថាការដែលនប៊ីស្រឡាញ់អ៊ុម្មាត់របស់លោកគឺគ្រប់រូបភាពទាំងអស់លោកមិនបានប្រហែសនឹងចំណុចណាទេហើយច្បាប់ដែលអ្វីដែលនប៊ីបានណែនាំការសម័យនោះវាបានបន្សល់ទុករហូតមកដល់ពេលយើងដែលយើងបានដឹងអំពីស្ថានភាពក្នុងការដែលយកការយកចិត្តទុកដាក់របស់នប៊ីយើងមូហាំម៉ាឌុនសសឡាមខ្លាំងណាស់គឺពួកអ៊ុម្មាត់ត្រង់នឹងហើយដែលយើងតែងតែរំលឹកគ្នាថាអ៊ុម្មាត់មូហាំម៉ាត់ត្រូវដឹងគុណនប៊ីតាមរយៈប្រតិបត្តិនៅអ្វីដែលនប៊ីបាននាំមកហើយត្រូវបោះបង់នៅអ្វីដែលនប៊ីបានហាមឃាត់នោះបានคล้ายទៅជាអ៊ុម្មាត់មូហាំម៉ាត់ដ៏ពិតប្រាកដคล้ายទៅជាអ្នកដែលមានជំនឿនឹងអល់ឡោះសុបហានវតាឡាព្រោះមិនត្រូវធ្វើនៅទាំងធ្វើណាហើយដែលមិនមាននៅក្នុងសុនណាហ៍របស់នប៊ីតើយើងយកទាំងធ្វើនោះមកពីណាព្រោះយើងមានតែរ៉ាសូលតែមួយគត់គឺនប៊ីមូហាំម៉ាឌុនសសឡាមហើយអល់ឡោះជាម្ចាស់តែមួយគត់ដែលទទួលស្គាល់នប៊ីមូហាំម៉ាត់ជារ៉ាសូលចុងក្រោយហើយនឹងរាល់ច្បាប់ទាំងអស់របស់នប៊ីមូហាំម៉ាត់សសឡាមអល់ឡោះទទួលស្គាល់ហើយអញ្ចឹងយើងត្រឹមតែធ្វើតាមនៅអ្វីដែលអល់ឡោះទទួលស្គាល់ប្រកាសជាយើងនឹងបានសុខសាន្តហើយសូមទៅអល់ឡោះជាម្ចាស់អល់ឡោះជួយបង្ហាញគុំអ៊ីស្លាមទៅលើផ្លូវត្រូវព្រោះមានតែផ្លូវត្រូវទេដែលអាចជួយយើងឲ្យរួចផុតអំពីអ្វីដែលអល់ឡោះត្រៀមទុកសម្រាប់អ្នកដែលប្រឆាំងគឺនរការរបស់អល់ឡោះគុសុបហ៍តាឡា هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته أي توقع من أي جسم نور كي ينعي سوخني بان إن شاء الله